គ្នាថ្ងៃនេះខ្ញុំមានមុខហូបមកបង្ហាញអ្នកទាំងអស់គ្នាគឺស្ងោរតុងយ៉ាំបង្គាគ្រឿងផ្សំមានដូចជាបង្គាកន្លះគីឡូខ្ទឹមសគ្រឿងតុងយ៉ាំ2ប្រអប់ហើយខ្ទឹមបារាំងពេញប៉ោះស្លឹកក្រូចម្ទេសផ្សិតនេះផ្សិតច្បើងក្រូចឆ្មាម្ដេងជីមានជីមានវងជីណាហើយជីឆៃគល់ស្លឹកគ្រៃហើយនិងស្លឹកខ្ទឹមហើយគ្រឿងផ្សំមានស្ករសទឹកត្រីទឹកដោះគោខាប់យើងប្រើទឹកដោះគោឆៅក៏បានតែយើងប្រើទឹកដោះគោខាប់ណាហើយអំបិលប៊ីចេងហើយយើងចាប់តាមធ្វើនេះទឹកខ្ញុំដាក់ទឹកដាក់ដាំវាឲ្យពុះសិនតបមកយើងគ្រឿងផ្សំមានម្ទេសយើងហាន់ចំណិតទៅត្រីយើងដំវាហើយកាត់វាដំតូចៗហ្មងនិយាយស្លឹកក្រូចកុំឲ្យយើងបង់ចូលក្នុងទឹកឆ្នាំងរបស់យើងណាមកចាំពុះក៏បានដែរដាក់ចូលទៅផ្សិតចិត្តវាជា2បានហើយពេញប៉ោះចាប់វាដែរទឹកប្រាំទឹកបារាំងយើងហាន់វាទៅតឹងសាច់ទឹកខ្ទឹមកាត់វាខ្លីៗហ្មងជីអាបើយើងកាត់វាដុំតូចៗជិះពុះហើយយើងដាក់គ្រឿងឥឡូវទឹកយើងពុះហើយយើងដាក់អំបិលដាក់មកចុងតាព្រាចេងមកចុងតាព្រាដែរទឹកត្រីដាក់មកស្លាបព្រានេះដុំតំយ៉ាងរបស់យើងដាក់ដុំមួយដុំហ្នឹងវាមាន2ដុំតូចទៀតពីយើងកាត់វា អ
bực kia dân châu tớiเป็นปอกอาหารสักนิดเดียวមួយសាព្រាបន្ថែមឥឡូវយើងមកគ្រឿងហើយចុងក្រោយយើងដាក់ជីយើងចូលពីពុកមុខហើយដកមកទៀតនេះទឹកដោះគោហើយជា2ស្លាបព្រាបាយ